អញ្ចឹងមានន័យថាអមែងឬក៏ធ្លាប់និយាយដែរកុំអាតាន់មើលគំនិតជាសបកខាវណាបាទកុំអាតាន់បាយចម្លាយគេកុំអាតាន់មើលស្រាគេកុំអាតាន់មើលស្រាខ្លួនឯងអ្វីអ្វីគឺប្រែប្រួលយ៉ាងនេះបើយើងគិតទៅពាក្យពេចន៍ក្លងឃ្លាណាគ្រប់ចំណុចរបស់មនុស្សយើងនីមួយមួយយើងមិនអាចគិតថាដល់វ័យណាមួយវាពេញទុំឯងអញ្ចឹងជួនកាលយើងមើលដល់ក្មួយក្មួយលេងសើចកលិកលក់ដឹកថាដូចទឹកកលាស់អមហើយមើលទៅដឹងដូចមិនដឹងថាថ្ងៃណាពេញវ័យថ្ងៃណាចាស់ទុំទេប៉ុន្តែមកព្រឹកភ្នែកភ្លេចខ្លួនคล้ายទៅជាបកគោមួយដែលគួរស្ញាប់សរសើរអញ្ចឹងខ្ញុំជឿយថាក្មួយគឺជាបកគោមួយជាគំរូហើយមានបកគោច្រើនទៀតដែលជាគំរូដែលជួនកាលគាត់បានមកគាត់បម្រើការងារនេះគាត់ជោគជ័យគាត់ទៅក្រៅគាត់ទៅរៀនបន្តគាត់មកវិញធ្វើកិច្ចការច្រើនទៀតក្នុងរយៈពេលប្រហែលជា5ទៅ10ឆ្នាំទៀតក្មួយមួយនឹងឃើញពេញទឹកដីពេញទឹកដីស្រុកខ្មែរយើងសឹកតែអ្នកគ្រប់គ្រងអ្នកដឹកនាំអ្នកចាត់ចែងអ្នកបញ្ជាអ្នកវិយោទន់សាគិនបញ្ញវន្តគ្រប់ប្រភេទដែលសឹកតែជាមិត្តភក្តិរៀមច្បងរៀមប្អូនរបស់ក្មួយមួយទាំងអស់គ្នា